ุทธศักราช2558ថ្ងៃសៅរ៍ទី7ខែ3ឆ្នាំ2015និពន្ធដោយលោកម្ចាស់គ្រូធម្មរខិតតោគង់សំអឿនអានដោយលោកថៅមុនីពីរិនស័យសេរីមង្គលនឹកស្មានមិនដល់បាត់សូនច្រើនឆ្នាំឥឡូវកើតថ្មីកន្លែងចំណាំវត្តចាស់រំកំដោយបនពលពតស្រណោះកុតថ្មប្រឹងឈររងចាំសាលាឆាន់ខ្ទេចខ្ទាំទួញសោកវិយោគដងហើយហើយញៀតឲ្យឆាប់ចូលមកសាមគ្គីចាប់យកកសាងសាលាដើមឈើតូចធំត្រនំបាក់សីទេវតាបក់ដៃដោយក្តីប្រាថ្នាប្រសិនបរិស័ទលោកអ្នកជ្រះថ្លាស្រឡាញ់សាសនាមេត្តាជួយថែវត្តធ្លាប់តែលឺសំឡេងធម៌អាសំឡេងទេសនាព្រះមហាទេលោកនេនរៀនធរលើដងភ្លឺស្រែបរិស័ទហូហែចូលមកថ្វាយទៀនពេលនេះស្ងាត់សូន្យនៅសល់តែគាត់អាត្មាស្រយុតឥតឧបមាស្រណោះវិហារអាសូសាលាដួងចិត្តប្រាថ្នានឹងកសាងថ្មីស្ថាបនាជាថ្មីឧទ្ទិសដល់សង្ឃសាវកព្រះអង្គព្រះជិនស្រីរៀបជាអារាមត្រតรงវិន័យស្រែបុណ្យធំក្រៃក្នុងព្រះសាសនាសាសនារុងរឿងដោយគុណបរិស័ទលោកអ្នកប្រតិបត្តិសីលសិក្ខាអាត្មាភិភិក្ខុច័ន្ទវិសាលត្រតรงសាសនាអស់មួយជីវិតសូមអនុមោទនា